ទទួលខុសត្រូវព្រហ្មទណ្ឌគឺចែកចេញជាដំណាក់កាលដំណាក់កាលហើយលោកអ្នកនាងក៏ជ្រាបហើយដែរថាតើស្ថិតនៅក្នុងដំណាក់កាលណាដែលច្បាប់ត្រូវផ្ដន្ទាទោសចានៅពេលនេះនឹងខ្ញុំសូមជម្រាបសួរឯកឧត្តមផៅសុភីវិញម្ដងចាទាក់ទងទៅនឹងច្បាប់ព្រហ្មទណ្ឌថ្មីរបស់យើងនេះថាតើមានមូលហេតុអ្វីខ្លះដែរដែលអាចឲ្យជនល្មើសដែលប្រព្រឹត្តបទល្មើសហើយមិនទទួលខុសត្រូវព្រហ្មទណ្ឌនេះ បាទសូមថ្លែងអំណរគុណលោកស្រីពិធីការនីតាមក្រមព្រហ្មទណ្ឌថ្មីរបស់យើងនេះគឺក្រមនេះបានចែងនៅអំពីមូលហេតុមួយចំនួនដែលជាមូលហេតុនៃការមិនទទួលខុសត្រូវព្រហ្មទណ្ឌឬនាំឲ្យមានការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌហើយការមិនទទួលខុសត្រូវព្រហ្មទណ្ឌឬការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌនាំទៅដល់ការរួចផុតពីការមិនទទួលទណ្ឌកម្មព្រហ្មទណ្ឌឬក៏សម្រាលទណ្ឌកម្មព្រហ្មទណ្ឌហើយមូលហេតុនៃការមិនទទួលខុសត្រូវព្រហ្មទណ្ឌឬក៏ការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌនៅក្នុងក្រមយើងដែលចែងនៅក្នុងមាត្រា81ដល់មាត្រា87នេះយើងអាចចែកជាពីរប្រភេទថាមូលហេតុទី1គឺមូលហេតុដែលហៅថាតាក់ទងផ្ទាល់ទៅនឹងបុគ្គលនៃអ្នកបុគ្គលនៃចារីណានៃអ្នកប្រព្រឹត្តមើលបានន័យថាវាប៉ះពាល់ទៅផ្ទាល់នឹងសតិបញ្ញាស្មារតីរបស់អ្នកប្រព្រឹត្តបទល្មើសឬក៏ប៉ះពាល់ទៅដល់ការសម្រេចចិត្តដោយឯករាជ្យរបស់ចារីនៃបទល្មើសហើយមូលហេតុនេះគេអាចហៅថាមូលហេតុដែលមិនអាចទម្លាក់កំហុសបានហើយមូលហេតុនេះនាំឲ្យចារីរត់ផុតពីការទទួលខុសត្រូវឬក៏សម្រាលទៅការទទួលខុសត្រូវព្រហ្មទណ្ឌមូលហេតុនេះជាមូលហេតុតាក់ទងផ្ទាល់នឹងចារីប៉ុន្តែបើសិនជាមានអ្នកផ្ដើមកម្រិតអ្នកសំគំនិតឬក៏ផ្សេងទៀតគឺអ្នកនោះនៅតែទទួលខុសត្រូវព្រហ្មទណ្ឌដដែលដូច្នេះខ្ញុំបាទសូមលើកតាមស្មារតីនៃក្រមព្រហ្មទណ្ឌនេះយើងមាន3ចំណុចមូលហេតុគឺទី1គឺតាក់ទងជាមួយនឹងសតិបញ្ញារបស់ចារីនៃបទល្មើសគឺដែលច្បាប់នេះហៅថាមូលហេតុវិបលាស្មារតីគឺសំដៅដែលធ្វើឲ្យមានស្មារតីមិនប្រក្រតីយើងអាចហៅថាជាជនវិកលចរិតអញ្ចឹងច្បាប់នេះបានកំណត់ឧទាហរណ៍មាត្រា31ថាកាលបើបុគ្គលម្នាក់ប្រព្រឹត្តបទល្មើសនៅពេលដែលជននោះកើតវិបលាស្មារតីដែលធ្វើឲ្យបាត់បង់នៅការដឹងខុសត្រូវរបស់ខ្លួនជននោះមិនទទួលខុសត្រូវព្រហ្មទណ្ឌទេដូច្នេះស្ថានភាពស្មារតីបើសិនគាត់ជាវិកលចរិតដែលបាត់បង់នៅការយល់ដឹងខុសត្រូវទាំងស្រុងហើយប្រព្រឹត្តបទល្មើសគាត់រួចផុតពីការទទួលខុសត្រូវប៉ុន្តែនៅក្នុងករណីដែលគាត់ប្រព្រឹត្តបទល្មើសប៉ុន្តែបាត់បង់ការដឹងខុសត្រូវប៉ុន្តែមួយផ្នែកគាត់នៅតែទទួលខុសត្រូវព្រហ្មទណ្ឌដដែលហើយនៅពេលដែលតុលាការសម្រេចទោសពិនិត្យគាត់ពិនិត្យអំពីស្ថានថាគាត់ប្រព្រឹត្តបទល្មើសដោយសារបាត់បង់ការទទួលដឹងយល់ដឹងខុសត្រូវមួយផ្នែកឧទាហរណ៍ដូចជាមនុស្សដែលយើងថាឆ្កួតជ្រូកពេលខ្លះគាត់បាត់បង់ទាំងស្រុងនៅពេលប្រព្រឹត្តបទល្មើសប៉ុន្តែនៅពេលខ្លះគាត់មិនបាត់បង់ការយល់ដឹងទាំងស្រុងទេតែគ្រាន់តែបន្ថយការយល់ដឹងប៉ុណ្ណោះអានឹងគាត់ទទួលខុសត្រូវហើយក្រៅពីនេះគឺក៏ច្បាប់បានកំណត់ជៀសវាងនៅថាគឺមានករណីខ្លះដែលថានៅទទួលខុសត្រូវទោះបីវិបលាស្មារតីកើតឡើងគឺជាពិសេសអ្នកដែលមានវិបលាស្មារតីកើតឡើងដោយការប្រើប្រាស់គ្រឿងស្រវឹងគ្រឿងញៀនឬសារជាតិដែលច្បាប់ហាមឃាត់ហ្នឹងมันអាចរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌឡើយដូច្នេះអ្នកដែលប្រើប្រាស់គ្រឿងញៀនឬក៏ផឹកសារស្រវឹងហើយទៅប្រព្រឹត្តបទល្មើសហើយយកលេសថាវិបលាស្មារតីដើម្បីរួចទទួលខុសត្រូវនេះច្បាប់មិនទទួលទេតាមភាពនេះមូលហេតុមួយទៀតគឺតាក់ទងជាមួយនឹងអនុភាពនៃកម្លាំងឬបង្ខំគឺអនុភាពនៃកម្លាំងបង្ខំនេះដែលអាចមានគេហៅថាអនុភាពកម្លាំងទៅលើរូបកាយឬទៅលើផ្លូវចិត្តលើរបស់ចារីនៃបទល្មើសមាត្រា36បានកំណត់យ៉ាងច្បាស់អំពីលក្ខខណ្ឌនៃអនុភាពនៃកម្លាំងគឺបុគ្គលដែលប្រព្រឹត្តបទល្មើសក្រោមអនុភាពនៃកម្លាំងឬការបង្ខំបុគ្គលដែលមិនអាចទប់ទល់បានបុគ្គលនោះមិនទទួលខុសត្រូវព្រហ្មទណ្ឌទេដើម្បីអាចរួចផុតពីការទទួលខុសត្រូវទោះតែកម្លាំងឬការបង្ខំនោះមិនអាចទប់ទល់បានហើយកម្លាំងនិងការបង្ខំនោះគឺជាព្រឹត្តិការណ៍ក្រៅឆន្ទៈរបស់ចារីហើយมันអាចមើលឃើញជាមុននិងมันអាចជៀសវាងបានដូច្នេះបើប្រៀបធៀបលក្ខណៈនៃកម្លាំងបង្ខំដែលมันអាចទប់ទល់បានជាព្រឹត្តិការណ៍ក្រៅឆន្ទៈដែលมันអាចមិនដឹងអាចដឹងមុនมันអាចជៀសវាងបានគឺវាផាប់ផែននឹងសញ្ញានៃប្រធានស័កនៅក្នុងនីតិរដ្ឋវិន័យដែលធ្វើឲ្យរួចផុតពីការទទួលខុសត្រូវរដ្ឋវិន័យនៅក្នុងករណីប្រធានស័កនេះជាបើនៅក្នុងក្រមព្រហ្មទណ្ឌគេហៅជាអនុភាពនៃកម្លាំងឬការបង្ខំហើយដូច្នេះវាមានលក្ខខណ្ឌ4ចរិតលក្ខណៈនៃកម្លាំងនោះដើម្បីគឺថាมันអាចទប់ទល់បានក្រៅឆន្ទៈมันអាចមើលឃើញហើយมันអាចជៀសវាងបានតាក់ទងនឹងការលើកឧទាហរណ៍ជាក់ស្ដែងយើងអាចថាតាក់ទងកម្លាំងទៅអនុវត្តទៅលើរូបរាងកាយគឺមានយុទ្ធសាស្ត្រជាច្រើនឧទាហរណ៍នៅប្រទេសបារាំងលើកលែងករណីដែល មានខ្យល់ព្យុះឬក៏មានធ្លាក់ដុំទឹកកកមកលើផ្លូវហើយអ្នកបើកបររថយន្តហ្នឹងបានល្អិលដុំទឹកកកហ្នឹងបណ្ដាលឲ្យបុកអ្នកថ្មើរជើងអ្នកស្លាប់នេះគឺជាស្ថានភាពមួយដែលអានុភាពកម្លាំងទៅលើរូបកាយរបស់អ្នកបើកបរបានន័យថាគាត់មិនអាចជៀសវាងទប់ទល់នឹងស្ថានភាពនោះបានពីព្រោះគាត់កំពុងបើកបរហើយធ្លាក់ដុំទឹកកកមកឬក៏ផ្លូវភ្លៀងជាបន្ទាន់ហើយផ្លូវរអិលដែលគាត់មិនអាចទប់ទល់បានមិនដឹងជាមុនបាទគ្រោះធម្មជាតិមិនដឹងជាមុនដូច្នេះជាករណីអានុភាពនៃកម្លាំងហើយក្រៅពីនោះក៏មានឧទាហរណ៍មួយចំនួនដែលកើតឡើងដោយសារគេស្ថានភាពបាតុកម្មចំពោះទាហានដែលទទួលឈប់ច្បាប់សម្រាកហើយស្រាប់តែថ្ងៃហ្នឹងគាត់ត្រូវជិះឡានក្រុងទៅចូលទាហានទៅប្រទាយវិញប៉ុន្តែគេធ្វើបាតុកម្មឡានក្រុងអត់មានដំណើរការដល់អញ្ចឹងគាត់មិនអាចមានមធ្យោបាយដើម្បីទៅទាន់ពេលកំណត់ឲ្យចូលទាហានព្រោះតាមច្បាប់ទាហានគឺជាវិធានការបទល្មើសហើយការមិនចូលវាអាចជាការរត់ចោលជួរអញ្ចឹងក៏ជាស្ថានភាពមួយដែលក្រៅឆន្ទៈរបស់គាត់ដែរហើយមិនអាចទប់ទល់បានដោយសារគាត់គ្មានរថយន្តដើម្បីធ្វើដំណើរទៅវិញហើយមានឧទាហរណ៍ជាច្រើនទៀតតាក់ទងនឹងគេហៅថាការគម្រាមកំហែងអានុភាពកម្លាំងទៅលើផ្លូវចិត្តជាពិសេសគឺជាការគម្រាមកំហែងដែលតាក់ទងដោយផ្ទាល់ទៅលើចិត្តសាស្ត្ររបស់ទៅលើចិត្តរបស់ចារីដូចថាគម្រាមកំហែងឲ្យថានឹងសម្លាប់ចារីឬក៏សម្លាប់គ្រួសាររបស់ចារីដើម្បីឲ្យចារីប្រព្រឹត្តបទល្មើសមួយឬថាទៅលួចគេឬក៏ដើម្បីថាអ្នកជួនកាលអ្នកម្ចាស់ផ្ទះចោលដែលក៏លួចអីវ៉ាន់មកហើយគាត់មកភ្ជង់អ្នកជួយលាក់អីវ៉ាន់របស់គាត់អញ្ចឹងគាត់ស្ថិតនៅក្នុងស្ថានភាពនៃអានុភាពនៃកម្លាំងថាបើមិនជួយលាក់អីវ៉ាន់របស់គាត់បោះចោលហ្នឹងទេគាត់ម្ចាស់ផ្ទះហ្នឹងត្រូវគេសម្លាប់អញ្ចឹងគាត់ជួយលាក់ចោលឬក៏ជួយលាក់អីវ៉ាន់ហ្នឹងអ្នកហ្នឹងមិនត្រូវទទួលខុសត្រូវអំពីការលាក់បំបាំងជនល្មើសឬក៏ទទួលផលចោរកម្មទេបាទនេះជាករណីអានុភាពទៅលើអានុភាពនៃកម្លាំងដែលអនុវត្តទៅលើផ្លូវចិត្តរបស់ចារីចំណុចទី3ពីតាក់ទងនឹងមូលហេតុពាក់ព័ន្ធផ្ទាល់នឹងបុគ្គលភាពនៃចារីនេះគឺឯកឧត្តមប៊ុនហ៊ុនបានបញ្យល់ហើយអំពីអនីតិភាពនៃអ្នកប្រព្រឹត្តបទល្មើសតាមក្រមព្រហ្មទណ្ឌរបស់យើងមាត្រា38នីតិភាពនៃការទទួលខុសត្រូវព្រហ្មទណ្ឌត្រូវបានកំណត់ចាប់ពីអាយុ18ឆ្នាំឡើងទៅដូច្នេះក្រោមអាយុ18ជាគោលការណ៍មិនទទួលខុសត្រូវព្រហ្មទណ្ឌទេប៉ុន្តែមានគោលការណ៍អាជ្ញាធកម្មមួយចំនួនតុលាការអាចប្រកាសទណ្ឌកម្មព្រហ្មទណ្ឌទៅលើអនីតិជនអាយុចាប់ពី4ឆ្នាំបើសិនបើកាលៈទេសៈនៃបទល្មើសឬបុគ្គលិកលក្ខណៈរបស់អនិច្ចជនល្មើសក្នុងស្ថានភាពខូខើឬក៏ស្ថានភាពជាប្រចាំឬក៏បុគ្គលនឹងមានការលក្ខណៈរបស់អនិច្ចជននឹងមានថាអាយុ14ឆ្នាំមែនប៉ុន្តែមានការរីកធំធាត់ទៅដូចជាមនុស្សពេញវ័យអញ្ចឹងតុលាការអាចប្រកាសទោសប៉ុន្តែទោសដែលប្រកាសចំពោះអនិច្ចជនចាប់ពី14ឆ្នាំហ្នឹងវាមានលក្ខណៈស្រាលជាងទោសដែលប្រកាសសម្រាប់នីតិជនប្រភេទទី2គឺជាមូលហេតុដែលគេចាត់ថាក្រៅចេញពីក្រៅបុគ្គលនៃចារីហើយដែលធ្វើឲ្យចារីរួចផុតពីការទទួលខុសត្រូវហើយនាំឲ្យអ្នកសំគំនិតឬអ្នកផ្ដើមគំនិតរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌដែរនៅក្នុងក្រមព្រហ្មទណ្ឌរបស់យើងនេះយើងអាចហៅថាជាអំពើយុទ្ធកម្មដែលមាន3ប្រភេទគឺទី1ការអនុញ្ញាតដោយច្បាប់ឬដោយអាជ្ញាធរធម្មានុរូបទី2គឺការការពារស្របច្បាប់ហើយករណីទី3គឺមូលហេតុទី3គឺស្ថានភាពចាំបាច់តាក់ទងជាមួយនឹងការអនុញ្ញាតដោយច្បាប់ឬដោយអាជ្ញាធរនោះគឺយើងបានកំណត់យ៉ាងច្បាស់នៅក្នុងមាត្រា32យើងបានកំណត់ថាបុគ្គលណាដែលប្រព្រឹត្តអំពើដែលបញ្ញត្តិឬអនុញ្ញាតដោយច្បាប់បុគ្គលនោះមិនប្រព្រឹត្តបទល្មើសទេនេះគឺបានន័យថាអត់មានប្រព្រឹត្តបទល្មើសគឺមានន័យថាជាសកម្មភាពស្របច្បាប់អញ្ចឹងយើងអាចឧទាហរណ៍ណាខ្លះដែលថាបុគ្គលដែលប្រព្រឹត្តអំពើដែលបញ្ញត្តិដោយច្បាប់ឧទាហរណ៍ដូចជាសកម្មភាពប្រើប្រាស់កម្លាំងនៅក្នុងការអនុវត្តច្បាប់របស់អាជ្ញាធរមានសមត្ថកិច្ចខាងនគរបាលខាងប៉ូលីសដែលគាត់កំទេចសំណង់ឬក៏ការចាប់ខ្លួនជនល្មើសហើយនៅក្រៅពីនេះយើងអាចឧទាហរណ៍នៅក្រមនីតិវិធីព្រហ្មទណ្ឌយើងមាត្រា47ដែលច្បាប់បានអនុញ្ញាតឲ្យក្នុងករណីបទល្មើសជាក់ស្ដែងឲ្យប្រជាពលរដ្ឋមានសិទ្ធិចាប់ខ្លួនជនល្មើសហើយយកប្រគល់ទៅជូននគរបាលយុត្តិធម៌ចិត្តបំផុតបើសិនជាគ្មានច្បាប់ចែងយ៉ាងនេះយើងចាប់ជនល្មើសបែបនេះបានន័យថាជាករណីចាប់បង្ខាំងមនុស្សដោយខុសច្បាប់ហើយមានករណីតាក់ទងជាមួយនឹងការបញ្ជារបស់អាជ្ញាធរស្របច្បាប់បញ្ជារបស់អាជ្ញាធរស្របច្បាប់នៅក្នុងមាត្រា32បានកំណត់ថាបុគ្គលដែលប្រព្រឹត្តតាមបញ្ជារបស់អាជ្ញាធរស្របច្បាប់បុគ្គលនោះមិនប្រព្រឹត្តបទល្មើសទេលើកលែងតែអំពើនេះជាអំពើខុសច្បាប់យ៉ាងជាក់ច្បាស់អានេះមានលក្ខខណ្ឌមួយបើថាជាគោលការណ៍មិនប្រព្រឹត្តបទល្មើសទេតើស្អីទៅជាអាជ្ញាធរស្របច្បាប់គឺអាជ្ញាធរស្របច្បាប់តាមន័យនេះគឺតាមក្នុងយុទ្ធសាស្ត្ររបស់ប្រទេសបារាំងដែលបំពេញបន្ថែមហើយថ្ងៃអនាគតតុលាការយើងបំពេញបន្ថែមបានន័យថា ជាអាជ្ញាធរសាធារណៈដែលតំណាងឲ្យអំណាចសាធារណៈហើយជាអាជ្ញាធរដែលមានសមត្ថកិច្ចទៀតដូច្នេះបើសិនជាអាជ្ញាធរសាធារណៈដែរផ្ដល់បញ្ជាប៉ុន្តែអាជ្ញាធរនឹងអសមត្ថកិច្ចក្នុងកិច្ចការហ្នឹងបញ្ជាទៅមន្ត្រីម្នាក់ដែលគាត់យល់ឃើញថាអាជ្ញាធរនឹងមិនមែនមានសមត្ថកិច្ចហើយគាត់អនុវត្តអានឹងក៏មិនមែនជាការថាទទួលបញ្ជាអាជ្ញាធរស្របច្បាប់ហើយបញ្ជានឹងបើសិនជានយោជិតម្នាក់ដែលអនុវត្តតាមបញ្ជារបស់នយោជករបស់ខ្លួនដើម្បីប្រព្រឹត្តបទល្មើសខុសច្បាប់ក៏មិនមែនជាបញ្ជារបស់អាជ្ញាធរស្របច្បាប់ដែរព្រោះមិនមែនជាអាជ្ញាធរសាធារណៈជាបញ្ជារបស់ថ្នាក់លើឯកជនរបស់ខ្លួនទោះបីថានយោជិតនឹងគាត់ខ្លាចគេដេញគាត់មកឈប់ការងារគាត់ប្រព្រឹត្តបទល្មើសទៅតាមការបញ្ជារបស់នយោជកក៏មិនអាចរួចផុតពីការទទួលខុសត្រូវព្រំប្រទានបានដែរនេះហើយមានករណីជាច្រើនឧទាហរណ៍ដូចជាករណីជាក់ស្ដែងនៅក្នុងកន្លែងផ្លូវបំបែកមួយចរាចរណ៍មួយដើម្បីសម្រួលចរាចរណ៍ហ្នឹងលោកប៉ូលីសចរាចរណ៍គាត់ធ្វើសញ្ញាចរាចរណ៍ឲ្យផ្ទុយនឹងសញ្ញាភ្លើងក្រហមឬភ្លើងខៀវអញ្ចឹងយើងឃើញថាអ្នកដែលបើកបរដែលអនុវត្តទៅតាមបញ្ជារបស់អាជ្ញាធរប៉ូលីសចរាចរណ៍មានសមត្ថកិច្ចពេលហ្នឹងយើងអត់រំលោភចាប់ប្រជាក្នុងការរំលោភភ្លើងក្រហមទេហ្នឹងជាករណីមួយហើយមានករណីដែលទីហោថានៅប្រទេសគេឡានដែលចតខុសកន្លែងគេស្ទូចប៉ុន្តែមិនមែនប៉ូលីសអ្នកស្ទូចទេប៉ូលីសឲ្យក្រុមហ៊ុនឯកជនបញ្ជាឲ្យក្រុមឯកជនស្ទូចឡានហ្នឹងយកទៅដាក់កន្លែងប៉ុស្តិ៍ប៉ូលីសដើម្បីធ្វើការផាកវិន័យអញ្ចឹងអ្នកដែលនយោជិតដែលទទួលស្ទូចឡានហ្នឹងតាមបញ្ជារបស់ប៉ូលីសឡានចតខុសច្បាប់ហ្នឹងក៏មិនមែនជាការប្រព្រឹត្តបទល្មើសនេះជាអាជ្ញាធរស្របច្បាប់មានហើយករណីមួយទៀតដែលខ្ញុំចង់បញ្ជាក់ដែរគឺមានលក្ខខណ្ឌមួយថាឲ្យអំពើនោះជាអំពើលើកលែងតែអំពើនោះជាអំពើខុសច្បាប់យ៉ាងជាក់លាក់ដូច្នេះទ្រឹស្ដីនេះជាទ្រឹស្ដីថ្មីមួយដើម្បីឲ្យអ្នកដែលទទួលបញ្ជាហ្នឹងមានសេរីភាពនៅក្នុងការពិចារណាថាតើអំពើដែលផ្ដល់មកជាអំពើស្របច្បាប់ឬខុសច្បាប់អញ្ចឹងហើយគោលការណ៍នេះគឺបានយកក្លាយទៅជាគោលការណ៍នៃនីតិព្រហ្មទណ្ឌអន្តរជាតិមួយហើយជាពិសេសនៅក្នុងបទឧក្រិដ្ឋអន្តរជាតិដូចជាក្រឹតកម្មប្រឆាំងមនុស្សជាតិឬបល័យពូជសាសន៍ក្តីដែរទោះបីថាទៅបញ្ជាពីអាជ្ញាធរស្របច្បាប់ក៏ដោយឬក៏អនុវត្តតាមបញ្ញត្តិច្បាប់ក៏ដោយក៏មិនរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌដែរហើយយើងចែងនៅក្នុងក្រមព្រហ្មទណ្ឌយើងមាត្រា32ហ្នឹងគឺថាប៉ុន្តែចារីសហចារីអ្នកផ្ដើមមនិតអ្នកសំមនិតក្នុងបទបល័យពូជសាសន៍បទឧក្រិដ្ឋប្រឆាំងមនុស្សជាតិបទឧក្រិដ្ឋសង្គ្រាមមិនអាចលើកលែងផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌរបស់ខ្លួនទោះបីក្នុងករណីមានមូលហេតុដូចខាងក្រោមជនល្មើសបានប្រព្រឹត្តតាមបញ្ញត្តិឬអនុញ្ញាតឬមិនហាមឃាត់ដោយច្បាប់ជាធរមានបុគ្គលនោះបានប្រព្រឹត្តតាមបញ្ជារបស់អាជ្ញាធរស្របច្បាប់ក៏ដោយគឺនៅប្រទេសបារាំងនៅឆ្នាំ1997គេបានកាត់ទោសលោកម្នាក់អំពីបទឧក្រិដ្ឋបល័យពូជសាសន៍ឆ្នាំ1997ម៉ូរីសប៉ាប៉ុងដែលគាត់បានចូលរួមធ្វើសកម្មភាពជាមួយពួកអ៊ីត្លែហើយគាត់លើកឡើងថាគាត់បានទទួលពីអាជ្ញាធរបញ្ជាពីថ្នាក់លើរបស់គាត់នេះជាគោលការណ៍មួយដែលក្លាយទៅជាគោលការណ៍សំខាន់នៅក្នុងក្រមព្រហ្មទណ្ឌនីតិព្រហ្មទណ្ឌអន្តរជាតិដើម្បីធ្វើម៉េចកុំឲ្យអ្នកដែលប្រព្រឹត្តបទល្មើសក្នុងឧក្រិដ្ឋកម្មអន្តរជាតិរត់ផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌដោយសារលើកឡើងពីការអនុវត្តតាមច្បាប់ឬអនុវត្តតាមបញ្ជាថ្នាក់លើរបស់ខ្លួននេះជាការការពារបញ្ជារបស់ច្បាប់ឬបញ្ជារបស់អាជ្ញាធរធម្មានុរូបមានករណីទី2គឺករណីការការពារស្របច្បាប់ដែលធ្វើឲ្យរួចផុតពីការទទួលខុសត្រូវនៅក្នុងករណីនេះខុសពីការអនុវត្តតាមច្បាប់ឬតាមបញ្ជារបស់អាជ្ញាធរមិនប្រព្រឹត្តបទល្មើសនៅក្នុងករណីការការពារស្របច្បាប់គឺបានន័យថាប្រព្រឹត្តបទល្មើសប៉ុន្តែគាត់មិនទទួលខុសត្រូវព្រហ្មទណ្ឌហើយមិនទទួលទណ្ឌកម្មព្រហ្មទណ្ឌមានបទល្មើសគឺមានលក្ខខណ្ឌណាខ្លះដែលកំណត់ថាដើម្បីស្ថិតក្នុងស្ថានភាពការពារស្របច្បាប់គឺមានលក្ខខណ្ឌយ៉ាងច្បាស់លាស់ដែលច្បាប់បានកំណត់គឺថាការការពារស្របច្បាប់ត្រូវមានលក្ខខណ្ឌដូចខាងក្រោមដែលត្រូវផ្គុំគ្នាត្រូវលក្ខខណ្ឌនេះត្រូវតែបំពេញទាំងអស់បទល្មើសត្រូវចាត់ទុកថាត្រឹមត្រូវដោយការចាំបាច់ដើម្បីការពារខ្លួនការពារអ្នកដទៃការពារទ្រព្យសម្បត្តិដើម្បីប្រឈមមុខទៅនឹងការឈ្លានពានមួយដែលមិនត្រូវត្រឹមត្រូវបទល្មើសនិងការឈ្លានពានត្រូវតែកើតឡើងនៅពេលជាមួយគ្នាហើយគ្មានសមាមាត្រវិសមាមាត្ររវាងមធ្យោបាយការពារប្រើប្រាស់និងទម្ងន់នៃការឈ្លានពានដូច្នេះជាលក្ខខណ្ឌនៃការពារស្របច្បាប់ដូចទី1គឺត្រូវមានថាការឈ្លានពានជាមុនហើយបទល្មើសដែលយើងប្រព្រឹត្តដើម្បីទប់ទល់នឹងការឈ្លានពានត្រូវចាំបាច់បើសិនជាយើងអាចជៀសវាងតាមមធ្យោបាយផ្សេងគឺគេចាត់ទុកថាមិនចាំបាច់ទេដូច្នេះយើងមានតែផ្លូវមួយគិតដើម្បីតែប្រព្រឹត្តបទល្មើសតបទល់ជាមួយនឹងការឈ្លានពានហើយការដែលយើងប្រើប្រាស់ទៅតាមសមាមាត្រនិងទំហំគ្រោះថ្នាក់នៃការឈ្លានពានដូច្នេះចឹងហើយបានជាគេថា បុគ្គលម្នាក់ដែលបានដកកំភ្លើងបាញ់ចំពោះអ្នកឈ្លានពានខ្លួននៅពេលដែលអ្នកឈ្លានពានបានវាយមកលើខ្លួនហើយរត់ដាក់មេប្រូចហើយបែកខ្នងគាត់ដកកំភ្លើងបាញ់នេះជាគេហៅថាជាមិនមែនជាស្ថិតក្នុងការការពារស្របច្បាប់ទេពីព្រោះថាអ្នកដែលការឈ្លានពានហ្នឹងគាត់បានរត់ហើយហើយគ្រោះថ្នាក់ដែលបានការឈ្លានពានហ្នឹងបានបាត់ឡើងហើយទម្ងន់ដែលការឈ្លានពានហ្នឹងវាស្រាលមានករណីមួយទៀតដែលក្នុងក្របខ័ណ្ឌនៃការការពារស្របច្បាប់បានកំណត់សន្មត់ថាជាការការពារស្របច្បាប់តែម្ដងហើយវាតាក់ទងជាមួយនឹងបន្ទុកនៃភស្តុតាងក្នុងករណីដែលច្បាប់សន្មត់ថាស្ថិតក្នុងការពារស្របច្បាប់ហ្នឹងគឺបន្ទុកនៃភស្តុតាងធ្លាក់ទៅលើស្ថាប័នដែលចោទប្រកាន់អាជ្ញាធរមានសមត្ថកិច្ចអញ្ចឹងក្នុងករណីនេះគឺច្បាប់របស់យើងបានកំណត់ករណីពីរយ៉ាងដែលថាស្ថិតក្នុងការការពារស្របច្បាប់ថាត្រូវសន្មត់ថាជាការការពារស្របច្បាប់នៅក្នុងករណីដូចតទៅបទល្មើសត្រូវបានប្រព្រឹត្តដើម្បីរុញច្រានការចូលក្នុងពេលយប់ដោយមានការកាប់គាស់ទម្លុះទម្លាយដោយហិង្សាឬដោយយកកលល្បិចនៅកន្លែងដែលមានមនុស្សរស់នៅពេលយប់ដូចនេះការចូលនៅក្នុងពេលយប់នៅកន្លែងដែលមានមនុស្សរស់នៅតាមរយៈការប្រើប្រាស់សោខ្លែងឬក៏ការផ្គាស់ទម្លាយអនុញ្ញាតឲ្យម្ចាស់ទីកន្លែងប្រើមធ្យោបាយទប់ទល់ដើម្បីរុញច្រានអ្នកនោះវិញហើយករណីទី2គឺបទល្មើសបានប្រព្រឹត្តដើម្បីការពារខ្លួនប្រឆាំងនឹងការលួចឬការប្លន់ដែលអនុវត្តដោយហិង្សាដូចនេះយើងស្ថិតនៅក្នុងស្ថានភាពដែលមានចោរប្លន់ឬក៏ចោរមកលួចដោយប្រើហិង្សាប្រើប្រាស់អាវុធយើងអាចប្រើមធ្យោបាយដើម្បីទប់ទល់វិញដើម្បីដូច្នេះយើងស្ថិតនៅក្នុងស្ថានភាពនៃសេចក្ដីធានៃការការពារស្របច្បាប់បានន័យថាបន្ទុកភស្តុតាងធ្លាក់ទៅលើអាជ្ញាធរមានសមត្ថកិច្ចគឺអយ្យការជាអ្នករកភស្តុតាងថាយើងមិនស្ថិតក្នុងស្ថានភាពការការពារស្របច្បាប់ទេហើយមានចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់សច្ចាធាឬការសន្មត់ថាការការពារស្របច្បាប់នេះគឺពុំមានលក្ខណៈដាច់ខាតទេបានន័យថាវាអាចត្រូវរំលាយដោយភស្តុតាងផ្ទុយហើយដូច្នេះហើយបានជាថាទោះបីយើងស្ថិតនៅក្នុងស្ថានភាពនៃការសន្មត់ថាការការពារស្របច្បាប់ក៏ដោយក៏មិនអនុញ្ញាតឲ្យយើងប្រើប្រាស់នៅមធ្យោបាយតទល់នឹងដែលមានវិសមាមាត្រជាមួយនឹងអំពើឈ្លានពានទេហើយដែលយើងយល់ដឹងច្បាស់ទៀតអញ្ចឹងបានមាននៅប្រទេសបារាំងមានយុទ្ធសាស្ត្រមួយឪពុកម្នាក់របស់កូនស្រីម្នាក់នាងកំមុំម្នាក់គាត់បានយកកំភ្លើងបាញ់បាទបាញ់នៅបុរសជាសង្សាររបស់ស្ត្រីហ្នឹងនៅពេលដែលគាត់ប្រើសោខ្លែងចូលនៅក្នុងរបងផ្ទះអញ្ចឹងតាមពិតគាត់បានកត់សម្គាល់ថាពេលយប់ឡើងបុរសហ្នឹងតែងតែលួចមកជួបជាមួយនឹងកូនស្រីរបស់គាត់ហើយគាត់ដឹងច្បាស់ហើយដូច្នេះគាត់យកកំភ្លើងបាញ់ដោយថាគាត់អះអាងនៅស្ថានភាពការការពារស្របច្បាប់ដោយសាររុញច្រាននៅការចូលពេលយប់កន្លែងនេះគឺថាជាមធ្យោបាយដែលប្រើប្រាស់ដោយគេហៅថាមានវិសមាមាត្រមានថាមិនសមរម្យនឹងអំពើដែលឈ្លានពាននេះជាករណីមួយដែលខ្ញុំបាទចង់បញ្ជាក់ហើយចុងក្រោយគឺជាស្ថានភាពមួយដែរជាមូលហេតុមួយដែរដែលនាំឲ្យអ្នកប្រព្រឹត្តបទល្មើសរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌហើយបានន័យថាមានបទល្មើសគាត់ប្រព្រឹត្តបទល្មើសប៉ុន្តែគាត់មិនទទួលខុសត្រូវព្រហ្មទណ្ឌហើយគាត់ក៏មិនទទួលទណ្ឌកម្មព្រហ្មទណ្ឌដែរដែលហៅថាស្ថានភាពចាំបាច់ស្ថានភាពចាំបាច់គឺមានលក្ខខណ្ឌច្បាប់យើងកំណត់ថាបទល្មើសត្រូវចាត់ទុកថាត្រឹមត្រូវដោយការចាំបាច់ដើម្បីការពារខ្លួនការពារអ្នកដទៃការពារទ្រព្យសម្បត្តិប្រឆាំងនឹងគ្រោះថ្នាក់ដែលកំពុងកើតមានឬនឹងដែលនឹងកើតមានគ្មានវិសមាមាត្ររវាងមធ្យោបាយការពារនិងទម្ងន់នៃគ្រោះថ្នាក់បើប្រៀបធៀបកម្មវត្ថុនៃការការពារនៅក្នុងស្ថានភាពចាំបាច់គឺដូចគ្នានឹងការការពារក្នុងការករណីការពារស្របច្បាប់គឺការពារខ្លួនការពារអ្នកដទៃការពារទ្រព្យសម្បត្តិប៉ុន្តែអ្វីដែលធ្វើឲ្យការការពារស្ថានភាពចាំបាច់ខុសពីការការពារស្របច្បាប់នេះគឺដោយសារចារីប្រឈមនឹងគ្រោះថ្នាក់មួយដែលមិនកើតចេញពីការឈ្លានពានមិនត្រឹមត្រូវនៅក្នុងការការពារស្របច្បាប់គឺត្រូវតែមានការឈ្លានពានមិនខុសច្បាប់នៅក្នុងស្ថានភាពចាំបាច់គឺចារីស្ថិតនៅប្រឈមចំពោះគ្រោះថ្នាក់មួយដែលអាចកើតចេញពីមិនមែនកើតចេញពីគេហៅថាការឈ្លានពានមិនត្រឹមត្រូវវាអាចកើតចេញគ្រោះថ្នាក់កើតចេញដោយឯងហើយចំណុចមួយទៀតការស្ថានភាពចាំបាច់ខុសជាមួយនឹងអនុភាពដោយកម្លាំងដោយសារនៅក្នុងស្ថានភាពចាំបាច់នេះចារីគាត់មានសេរីភាពក្នុងជម្រើសរបស់ខ្លួនចំណែកក្នុងស្ថានភាពអនុភាពនៃកម្លាំងចារីមិនអាចទប់ទល់បានហើយគ្មានជម្រើសទេហើយដូច្នេះនៅក្នុងស្ថានភាពគាត់ចាំបាច់ចារីគាត់មានសេរីភាពក្នុងការប្រព្រឹត្តឬមិនប្រព្រឹត្តអញ្ចឹងទីហោគឺថាទីហោមានច្រើនអាចលើកថាអ្នកបើកបរម្នាក់ដែលគាត់បានសម្រេចចិត្តថាឆ្លងកាត់គំនូសចរាចរណ៍ដែលហាមឃាត់ដើម្បីជៀសវាងកុំឲ្យបុកអ្នកថ្មើរជើងម្នាក់អញ្ចឹង បើយើងគិតថាឃើញថាអ្នកបើកបរដែលបើកបរឆ្លងកាត់គំនូសចរាចរណ៍ហាមឃាត់ជាបទល្មើសតាមច្បាប់ចរាចរណ៍ប៉ុន្តែច្បាប់ដោយសារគាត់ក្នុងស្ថានភាពដើម្បីស្ថានភាពចាំបាច់ដើម្បីជៀសវាងគ្រោះថ្នាក់មួយដែលក្នុងការបើកបុកអ្នកថ្មើរជើងអញ្ចឹងអ្វីដែលស្ថិតជាចម្បងក្នុងស្ថានភាពចាំបាច់គឺជញ្ជីងមួយរវាងផលប្រយោជន៍ដែលការពារនិងផលប្រយោជន៍ដែលត្រូវលះបង់ដូច្នេះផលប្រយោជន៍ដែលត្រូវការពារត្រូវតែធំជាងផលប្រយោជន៍ដែលលះបង់នេះជាជញ្ជីងដែលគេថ្លឹងនៅក្នុងស្ថានភាពចាំបាច់ហើយមានឧទាហរណ៍ច្រើនទៀតករណីដូចជាយើងអាចមើលឃើញនៅភាពយន្តផ្សេងផ្សេងអ្នកថ្មើរជើងម្នាក់ដែលកំពុងតែដើរដោយភ្លេចខ្លួនឬដោយសារចាប់អារម្មណ៍នឹងអាគារឬដោយសារមើលអីភ្លេចខ្លួនគាត់មិនពុំបានដឹងថារថយន្តបើកមកពីក្រោយហើយមានអ្នកផ្សេងម្នាក់គាត់ទៅចាប់គាត់ធាក់ឬក៏រុញច្រានដើម្បីគេចពីគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងយើងឃើញថានេះជាស្ថានភាពចាំបាច់ដែរហើយបុគ្គលដែលថាតតិជនដែលទៅរុញអ្នកថ្មើរជើងអាចដួលឲ្យមានរបួសវាអាចថាបង្ករបួសឬអំពើហិង្សាប៉ុន្តែដើម្បីជួយសង្គ្រោះជីវិតគាត់អញ្ចឹងក៏ស្ថិតក្នុងស្ថានភាពចាំបាច់ដែរបាទនេះជាខ្លឹមសារមួយចំនួននៃមូលហេតុមួយចំនួនដែលខ្ញុំបាទចង់ធ្វើការបញ្ជាក់តាមន័យនៃក្រមព្រហ្មទណ្ឌដែលជាមូលហេតុនាំឲ្យមានការរួចផុតពីការទទួលខុសត្រូវព្រហ្មទណ្ឌឬសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌហើយអញ្ចឹងជាគោលការណ៍សូមរំលឹកជាចុងក្រោយថាបុគ្គលដែលមិនទទួលខុសត្រូវព្រហ្មទណ្ឌមិនទទួលទណ្ឌកម្មព្រហ្មទណ្ឌណាមួយទេបាទសូមថ្លែងអំណរគុណបាទអរគុណឯកឧត្តមចាឯកឧត្តមចាលោកស្រីអ្នកនាងកញ្ញាទូទស្សនិកជនជាទីគោរពកិច្ចពិភាក្សារបស់យើងខ្ញុំទាក់ទងទៅនឹងការទទួលខុសត្រូវព្រហ្មទណ្ឌនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមជម្រាបលា។